ញ៉ាំពងទាចៀនរហូតដល់ត្រឡន់ហើយពងទាដូចគ្នាតាប៉ុន្តែបងប្អូនដាក់បន្លែថែមតិចទៀតទៅចេញម្ហូបមួយដ៏ឆ្ងាញ់ហើយប៉ាម៉ាក់ក៏ញ៉ាំបានហើយអូនកូកាក៏ចូលចិត្តដែរថ្ងៃនេះមកធ្វើជាមួយនឹងពងចំហុយសំខាន់ឆ្ងាញ់ហើយរសជាតិប្លែកមាត់មែនតើខ្ញុំប្រើជាមួយនឹងមីស៊ូតុនសុនហ្នឹងប៉ុន្តែខ្ញុំត្រាំតែកន្លះកញ្ចប់ទេបន្ទាប់មកយើងហាន់បន្លែការ៉ុត ទៅជាកដលដាក់មួយមុខបន្តិចបានដែរបងប្អូនជាមួយនឹងស្លឹកខ្ទឹមអត់ខ្វះបានជាមួយនឹងមីសួរមីសួរនឹងបិទទឹកក្នុងពងទារបស់យើងពេលដែលយើងចំហុយឲ្យពងទាយើងស្ងួតបានល្អខ្ញុំប្រើជាមួយនឹងពងទា5គ្រាប់យកផ្ទៃក្រហម2គ្រាប់ដាក់ផ្សេងខ្ញុំដាក់សាច់ជ្រូកច្រាម3ខាំចូលក្រតបន្តិចទៅជាកដលជាមួយនឹងមីសួរចូលខ្ញុំសុំណែនាំបងប្អូនមីសួរតុនសុននេះនិយាយពីធ្វើម្ហូបអត់រលួយហើយតុនស្វិតឆ្ងាញ់ទៀតមីសួរនឹងមានពណ៌ក្រហមជាមួយនឹងពណ៌បៃតងឈ្មោះថាមីសួរតុនធួហើយពណ៌បៃតងនឹងគឺសម្រាប់ឆាចៀនបំពងបើពណ៌ក្រហមនេះវិញណាគឺបងប្អូនចំអិនយូរអត់រលួយទេចុងបងប្អូនអាចយកមកធ្វើស៊ុបចំហុយអីក៏បានហើយមីស៊ូនឹងជាផលិតផលដែលមានស្តង់ដារសុវត្ថិភាពចំណីអាហារហើយពេលដែលទិញផលិតផលបងប្អូនកុំភ្លេចមើលស្លាកសញ្ញា STN នៅខាងក្រោយផងណាកុំឲ្យទិញប៉ះមីស៊ូក្លែងក្លាយសម្រាប់មីស៊ូតុនសុននិងតុនធัวជាផលិតផលលេខ1នៅប្រទេសថៃបងប្អូនអាចរកទិញនៅផ្សារម៉ាក្រូឬតាមផ្សារនានាហើយពងទានេះយើងដាក់ស្លឹកខ្ទឹមហត់ទៅច្រើនហត់ទៅឆ្ងាញ់ខ្ញុំដាក់ខ្នុរ2ស្លាបព្រាស្ករ2ស្លាបព្រាជាមួយនឹងទឹកថៃ2ស្លាបព្រាតែបើសិនជាបងប្អូនចង់ជ្រលក់ទឹកថៃនៅក្រៅទៀតយើងដាក់ទឹកថៃតែមួយស្លាបព្រាក៏បានដែរខ្ញុំដាក់គ្រឿងនេះគឺល្មមញ៉ាំបាច់ជ្រលក់អីថែមណាខ្ញុំបៀកប្រេងឆាបន្តិចកុំឲ្យជាប់ឥឡូវហើយបងប្អូននៅតែចំហុយមួយតង់ទៀតគឺបានហើយសម្រាប់ពងទាចំហុយនេះគឺបានច្រើនមែនតើហូបបាន4 5នាក់អីយោចង់ឲ្យដឹងថាពងទានឹងឆ្អិនឬមួយក៏អត់បងប្អូនអាចយកចង្កឹះយើងចោះសាកមើលថាមានទឹកអត់បើស្ងួតល្អបានន័យថាឆ្អិនហើយពេលឃើញឆ្អិនហើយបងប្អូនដាក់ពងទាឡើងពីលើហើយបិទគម្របប្រហែល5នាទីទេគឺឆ្អិនហើយហើយសម្រាប់មុខម្ហូបមួយនេះគឺចំណាយតិចងាយស្រួលធ្វើហើយក្នុងឱកាសភ្ជុំបិណ្ឌនេះបងប្អូនអាចធ្វើមុខម្ហូបនេះយកទៅវត្តបាននិយាយទៅមុខម្ហូបមួយនេះគឺពោពេញដោយជីវជាតិហ្មងយើងអាចដាក់បន្ថែមចូលម្ទេសឬមកកម្រិចក៏បានតែខ្ញុំធ្វើឲ្យកូកាញ៉ាំដែរអញ្ចឹងខ្ញុំអត់ដាក់ឯងហើយគាត់ចូលចិត្តខ្លាំងឯណានិយាយទៅពងទានឹងជ្រុំមួយបាយឲ្យគាត់ញ៉ាំគឺគាត់ញ៉ាំបាយច្រើនណាស់ហើយខ្ញុំនិយាយមែនណាមីស៊ូនឹងគឺឆ្ងាញ់ពិតប្រាកដពេលយើងចំហុយទៅអត់រលួយទេចេញមកតសៃល្អហ្មងសំខាន់ស្វិតហើយជប់ជប់ឆ្ងាញ់មែនតើបងប្អូនកុំភ្លេចសាក់ធ្វើញ៉ាំណាតនេះមកឆ្ងាញ់ហ្មងថ្ងៃនេះមកញ៉ាំពគាជាមួយនឹងងាវស្រស់ស្រស់តែម្ដងសំខាន់ណាស់ឡើងហឹរហើយឡើងជាតិហ្មងងាវខ្ញុំទិញកន្លះគីឡូហើយជាមួយពគាកន្លះគីឡូឆាអញ្ចឹងបងប្អូនគួរតែទិញពគារស់ដូចខ្ញុំខ្ញុំលាយអំបិលជាមួយនឹងសូដាបន្តិចទៅច្បាច់ជាមួយនឹងទឹកកកឲ្យសាច់ពគាយើងកាត់ឆ្អាបហើយស្រស់ឆ្ងាញ់ហើយយើងលាងទឹកម្ដងទៀតដាក់ក្លាសេទឹកកកទៅឲ្យបានស្រស់ដងងាវម្ដងងាវហ្នឹងខ្ញុំគ្រាន់តែស្រស់ទឹកក្តៅមួយផ្លែថាយកចេញទេចេញភ្លាមគឺខ្ញុំដាក់ត្រាំទឹកកកភ្លាមហើយគ្រឿងថ្ងៃនេះគឺខ្ញុំបុកខ្ទឹមជាមួយនឹងខ្ទឹមក្រហមសំខាន់ណាស់ដាក់ម្ទេសជិត30 40គ្រាប់ហើយខ្ញុំដាក់ស្ករ3 4ស្លាបព្រាអីទៅបើសិនជាមានស្ករត្នោតហើយទៅល្អទឹកអំពិលទុំ3ស្លាបព្រាទឹកប្រហុកត្រីទឹកសាប5ស្លាបព្រាទឹកត្រី3ស្លាបព្រាអីទៅហើយបងប្អូនកូរឲ្យសពយើងភ្លក់មើលល្មមនៅធីបកងាវគឺខ្ញុំយកចុងស្លាបព្រាផ្គុំចូលគ្នាហើយបកខ្ញុំប្រើចុងស្លាបព្រាហើយដាក់ស្លាបព្រាប្រឆាំងគ្នាស្រួលបកមែនតើហើយឥឡូវយើងធ្វើការច្បល់ចូលគ្នាគឺបានហើយអូនិយាយមែនទឹកសូនហ្នឹងគឺខ្ញុំលីមកល្មមឆ្ងាញ់ហ្មងសំខាន់ណាស់គេមានបន្លែគ្រប់មុខហើយនំបញ្ចុកទៀតនេះ។